Ba sum ananya nang group chum rieb suo phok mai bong pon tang ah da li yom nang tam dan ne poramien ba tam bandai sangkum ba youtube tang ah khnia ba ka da pe dae khnyom mien ne poramien ba tmei tmei mok chum rieb chun dal mien chamnong cheung tha ne mon sok khluon khana ke tha chea tua chumnuo neak nieng khnyong knong rueng pi krosa srap tae srei pin chen mok patisat baep ni tha ព្រមិត្តជាច្រើនប្រកាសជាបានទស្សនារឿងចំលោះពីគ្រួសារដែលបានចាក់បញ្ចាំងដោយស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍ស៊ីធីអិនហើយតារាកំ្លែងខ្ញុំស្ថិតក្នុងស្ថានភាពមួយដែលពិបាកខ្លាំងព្រោះគាត់កំពុងតែជំពាក់បំណុលគេក្នុងទឹកប្រាក់រហូតដល់ទៅ 72 ម៉ឺនដុល្លារឯណោះហើយចំនួនលុយនេះគឺឃើញថាច្រើនមែនតែនក្រោយពេលឃើញបែបនេះមហាជនជាច្រើនបានសម្ដែងការអាណិតដល់អ្នកនាងខ្ញុំផងដែរយានាមិញថ្មីៗនេះខ្ញុំបានប្រាប់មហាជនថាខ្លួននឹងលៀនជប់ពីសិល្បៈមែនតែនហើយដោយសារតែមិនចង់ឲ្យអ្នកសិល្បៈមួយចំនួនទៀតមានការអាប់អោនដោយសារតែរឿងខ្លួនលើកដៃសំពះសុំជំនួយពីមហាជននៅក្នុងពេលដែលជប់ពីសិល្បៈខ្ញុំក៏បានបញ្ជាក់ទៀតថាគាត់ នឹងខិតខំរកស៊ីតាមអនឡាញដើម្បីយកលុយដោះបំណុលឲ្យគេក្រោយអ្នកនាងខ្ញុំលាលាជប់ពីសិល្បៈក៏ដូចជាការជប់សម្ដែងក្នុងរឿងពីគ្រួសារបានបែកធ្លាយវត្តមានកញ្ញាពីយ៉ាពីនដែលជាតួស្រីជាមួយលោកពាក់មីហើយលោកតាបៃតាបានបញ្ជាក់ថាបងប្អូនគាត់ជាប្រពន្ធផ្ទះលេខ 2 តាំងតែមានដែរក៏មានមហាជនជាច្រើនមិនបញ្ចិតហើយនាំគ្នាសរសេរវិញ្ញាជាហោហែក្នុងបណ្ដាញសង្គមជាពិសេសគឺបាត់វត្តមានអ្នកនាងខ្ញុំក្នុងកម្មវិធីរឿងពីគ្រួសារមិនគូបញ្ចប់ស្រីខ្ញុំហើយអ្នកនាងខ្ញុំក៏បានតបវិញថាខ្ញុំជាអ្នកលាជប់ដោយខ្លួនឯងនោះទេសូមបងប្អូនជោគជ័យខ្ញុំផង ចំណែកកញ្ញាពីយ៉ាពីនបានបង្ហោះសារដែលខ្លួនបានចូលរួមលេងក្នុងកម្មវិធីពីគ្រួសារថាខ្ញុំសូមនិយាយថាចំពោះសមត្ថភាពរបស់ខ្ញុំវាមិនអាចដល់បងញងទេអ្វីដែលសាច់រឿងថ្មីនេះគឺខ្ញុំមិនមែនដើរតួជាបងញងទេអញ្ចឹងខ្ញុំសូមមកជំនួសតំណែងបងញងទេខ្ញុំសូមចូលមកគឺក្នុងនាមជាតួថ្មីប្រពន្ធថ្មី បាននៃថាបកគលទួថ្មីតែខ្ញុំមិនមែនតំណែងជាបងញងទេបាទរឿងរ៉ាវបាទរបស់អ្នកនាងខ្ញុំបាទបន្ទាប់ពីបាទគាត់បានលាជប់ពីបាទសិល្បៈដោយសារតែបាទមានការបាទជំពាក់លុយបាទគេដល់ហូតដល់ 75 ម៉ឺនដុល្លារសរុបតម្រេចបាទមិនមែនជាអ្នកស៊ីតអិនជាអ្នកបណ្ដឹងទេគឺជប់ដោយខ្លួនឯងបាទ ហើយនឹងជប់ដើរតួជាបាទដើរតួជាពីគ្រួសារផងដែរបាទបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចជួយ like subscribe និង share និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា